ង់ដឹងថាក្រោយពេលមកឃើញនៅទីកន្លែងស្នាក់នៅហ្នឹងហើយបងឯងយល់ឃើញយ៉ាងម៉េចហើយយើងខ្ញុំអរគុណប្រាជ្ញាចូលពោះវែងនឹងធ្វើការតាមអនុសាសន៍របស់សម្ដេចអគ្គអូខេមានអីទេណាអាតាមបុរាណជាដើមហ្នឹងឃើញយ៉ាងម៉េចលើចូលភូមិនឹងអត់ល្អផ្លូវខូចដល់នៅក្នុងកំប៉ុងអំពី